ចាបងប្អូនអានេះរៀងផ្លែបន្តិចហើយគឺយកឆ្នាំងបាយដោបញ្ចាស់នេះហើយនឹងគម្របឆ្នាំងបាយក៏មានឆ្នាំងបាយផងដែរយើងចង់ផ្ញើសារទៅដល់ភិក្ខុពាក់ព័ន្ធដែលពាក់ព័ន្ធនឹងរឿងវិវាទកាងារវាជារឿងវិវាទឆ្នាំងបាយមិនមែនរឿងវិវាទនយោបាយឬក៏ផ្ដួលរំលំរដ្ឋាភិបាលឬក៏ប្រឆាំងជាមួយរដ្ឋាភិបាលទេអញ្ចឹងយើងសូមផ្ញើសារត្រង់ត្រង់ហើយយើងក៏សូមឲ្យក្រសួងពាក់ព័ន្ធងាកមកចាប់អារម្មណ៍នៅវិវាទនឹងដែរកុំធ្វើស្ងាត់ធ្វើស្ងៀមធ្វើដូចមិនមានរឿងអីឆាតឡើងគឺវាអាចទៅរួចទេហើយតែមានទីបញ្ចប់អញ្ចឹងសូមឲ្យក្រសួងពាក់ព័ន្ធបែងចែកឲ្យច្បាស់ថានេះជាវិវាទឆ្នាំបាយមិនមែនជារឿងវិវាទនយោបាយទេខ្ញុំនៅសង្ឃឹមថាចាសម្ដេចតេជោហ៊ុនសែននឹងឃើញពីការទៀមទារបស់ពួកខ្ញុំសារដែលពួកខ្ញុំទៀមទានេះចាមានជាអង់គ្លេសមានជាលាយលាក់អក្សរសាស្ត្រខ្មែរយើងបើសិនជាចាសម្ដេចពុកមានចងល់អ្វីគ្មានមានអ្វីតែមានមន្ទិលសង្ស័យសម្ដេចពុកចុះមកសួរសុខទុក្ខប្រជាពលរដ្ឋខ្មែរកម្មករខ្មែរនៅទល់មុខក្រុមហ៊ុនណាកាវើផ្ទាល់ហើយជាពិសេសខ្ញុំស្នើឲ្យតុលាការចាជាពិសេសឯកការចាឯកការរួមទាំងចៅក្រមដែលចោទប្រកាន់មកលើបងតៃចំសិខនេះយកច្បាប់ស្ដីពីការងារមកដាក់លើតុយកច្បាប់មកអនុវត្តចាគុំដោយសារតែលុយគុំដោយសារចាអខប្រយោជន៍ឬក៏បានផលចាដើម្បីក្រុមគ្រួសារអស់លោកនោះនៅស្រួលចាចាមកចោទប្រកាន់លើកម្មករខ្មែរប្រជាពលរដ្ឋខ្មែរទាំងច្បាប់មានចែងមានចងក្រងទាំងដែលយើងជាអ្នកកាន់ច្បាប់នេះចាអញ្ចឹងគុំចោទប្រកាន់ថាពួកខ្ញុំចាស៊ីឈ្នួលចាមានតែខាងឯកការរួមទាំងចៅក្រុមទៀតដែលជាអ្នកស៊ីឈ្នួលពីតកែណាកាវើពិតប្រាកដ